អត្ថបទទី1តើអ្វីគឺជាភាពដឹកនាំរបស់ស្ត្រីដែលមិនស្របតាមព្រះគម្ពីរយើងមានការព្រួយបារម្ភមិនគ្រាន់តែចំពោះអាកប្បកិរិយានៃទូនីតិរបស់បុរសនិងស្ត្រីតែប៉ុណ្ណោះទេក៏ប៉ុន្តែក៏ទៅលើលក្ខណៈមូលដ្ឋាននៃភាពជាបុរសនិងភាពជាស្ត្រីផ្ទាល់ផងដែរសេចក្តីពិតនឹងការបញ្ជាក់យ៉ាងច្បាស់នៅក្នុងព្រះគម្ពីរអំពីបញ្ហានេះគឺមានសារៈសំខាន់ណាស់ដោយសារតែកំហុសនិងការយល់ច្រឡំទៅលើអត្តសញ្ញាណផ្លូវភេទបាននាំឲ្យគំរូនៃភាពជាអ្នកដឹកនាំរបស់ស្ត្រីមិនស្របតាមព្រះគម្ពីរនៅក្នុងក្រុមជំនុំដែលឆ្លុះបញ្ចាំងនិងបង្កើតឲ្យមានការយល់ច្រឡំទៅលើអត្តន័យពិតនៃភាពជាបុរសនិងភាពជាស្ត្រីអំណោយទានរបស់ព្រះជាម្ចាស់ចំពោះការបំពេញឲ្យគ្នាទៅវិញទៅមកនៃភាពជាបុរសនិងភាពជាស្ត្រីគឺជាអ្វីដែលត្រូវបានលើកដំកើងឡើងតាំងពីដំបូងមកម្ល៉េះនៅក្នុងព្រះគម្ពីរលូកាបាទជំពូកទី2ខទី23វាមានតម្លៃលើសពីការប៉ាន់ស្មានប៉ុន្តែសប្តាហ៍ថ្ងៃនេះវាត្រូវបានឲ្យតម្លៃតិចតួចនិងកំពុងតែត្រូវបានរលាយបាត់ពីសង្គមដ៏ទាន់សម័យខ្លាំងនេះយើងជឿថាអ្វីដែលជាប់ពាក់ព័ន្ធទៅនឹងចំណងមេត្រីភាពផ្លូវភេទរបស់មនុស្សគឺមានភាពស្មុគស្មាញនៅក្នុងជីវិតដោយដែលព្រះជាម្ចាស់បានសព្វព្រះហឫទ័យភាពបរិសុទ្ធរាជរបស់ទ្រង់និងសម្រាប់បេសកកម្មសង្គ្រោះរបស់ពួកគេទៅកាន់លោកីយ៍ព្រះគម្ពីរបានបង្រៀនថាមានតែបរិសុទ្ធប៉ុណ្ណោះគួរតែធ្វើជាគ្រូគង្វាលនិងជាចាស់ទុំនៅក្នុងក្រុមជំនុំដែលនោះគឺជាបរិសុទ្ធគួរតែកាន់ទំនួលខុសត្រូវចម្បងសម្រាប់ភាពជាអ្នកដឹកនាំនិងការបង្រៀនដោយជាព្រះគ្រីស្ទនៅក្នុងក្រុមជំនុំដូច្នេះយើងជឿថាវាមិនស្របតាមព្រះគម្ពីរនោះទេហើយជាការចេះឥទ្ធិពលប៉ះពាល់ដល់ស្ត្រីក្នុងការទទួលដើរតួនាទីនេះមានកម្រិតនិងប្រភេទនៃភាពជាអ្នកដឹកនាំសម្រាប់ស្ត្រីដែលជាញឹកញាប់ស្ត្រីអាចមានទំនួលខុសត្រូវបានមានប្រភេទនៃការបង្រៀនការចាត់ចែងការបម្រើប៉ុនកិច្ចការមានឥទ្ធិពលនិងការផ្ដើមគំនិតដែលប្រពន្ធគួរតែទទួលរ៉ាប់រងនៅក្នុងផ្ទះនៅស្ត្រីគួរតែទទួលរ៉ាប់រងនៅក្នុងក្រុមជំនុំភាពជាអ្នកដឹកនាំរបស់បុរសនៅក្នុងផ្ទះនិងភាពចាស់ទុំរបស់បុរសនៅក្នុងក្រុមជំនុំមានន័យថាបុរសមានទំនួលខុសត្រូវលើគំរូនៃជីវិតសូម្បីតែភាពជាអ្នកដឹកនាំមិនបានរៀបរាប់លម្អិតថាអ្នកណាធ្វើសកម្មភាពអ្វីឲ្យច្បាស់លាស់ក៏ដោយដូច្នេះបន្ទាប់ពីការធ្លាក់ចុះរបស់មនុស្សជាតិព្រះជាម្ចាស់បានហៅលោកអាដាមឲ្យមកទទួលខុសត្រូវជាមុននៅក្នុងព្រះគម្ពីរលោកុបាទជំពូកទី3ខទី9មិនមែនដោយសារស្ត្រីមិនមានទំនួលខុសត្រូវចំពោះអំពើបាបនោះទេប៉ុន្តែដោយសារតែបុរសមានទំនួលខុសត្រូវចម្បងចំពោះជីវិតនៅក្នុងសួនច្បាររួមទាំងអំពើបាបអត្ថបទបង្ហាញយ៉ាងច្បាស់លាស់ទាក់ទងទៅនឹងការដឹកនាំរបស់បុរសនៅក្នុងក្រុមជំនុំផ្ទាល់គឺនៅក្នុងកាន់គម្ពីរ1ធីម៉ូថេជំពូកទី2ខទី11ដល់ខទី15ព្រះគម្ពីរ1កូរិនថូសជំពូកទី11ខទី2ដល់ខទី16ជំពូកទី14ខទី34ដល់ខទី36លើជើងនេះទៅទៀតទំនាក់ទំនងនៅក្នុងព្រះគម្ពីររវាងក្រុមគ្រួសារនិងក្រុមជំនុំបង្ហាញយ៉ាងច្បាស់ថាភាពជាអ្នកដឹកនាំរបស់ស្វាមីនៅឯផ្ទះសរបញ្ជាក់ឲ្យឃើញពីភាពជាអ្នកដឹកនាំចម្បងខាងឯវិញ្ញាណរបស់បុរសនៅក្នុងក្រុមជំនុំផងដែរ